ញ៉ាំមួយរបៀបឆៅរបស់ឆ្នាំតបជាមួយនឹងកាអូល្អមែនតើអូអូម៉ៃកាល្អបានខ្លួននេះដល់ខ្ជិលខ្ជិលល្ងូតែមកផ្លែសំនេះបានមកខ្លួនអានឹងមកដុំពីនឹងមកដុំជាមួយនឹងផតមកទេនេះបងមានតែម្ដងជីងផ្កាជីងត្រាប់ទៅតាមពេញពេញធំញ៉ាំអស់ហើយអ
ជាកំពៀតកូនដែរចាប់លេខគ្នាទៅចាប់អណាអត់ល្អចាំតាមងអស់ជួយចាំខ្ញុំឆ្នាំជីជីច្រើនយើងមានជីតាមខ្លួនឯងខ្ញុំជីបើចាំខ្ញុំឆ្ងាញ់ហើយកាត់ព្រៀងព្រៀងចឹងឈ្ងុយស្រស់ស្រស់មានតែដងតាមនេះអូនបន្តិចនឹងចង់សពូនអ្នកពីព្រោះដែរពីសពូនហើយប្រពីកាត់ជាតាមពីគាត់ត្រីជាបន្តិចចូលមកហើយកាត់ជាផងនេះបន្តិចមកតិចបងប្អូនអស់គ្នាចាំសួស្តីទៅណាមួយក្លិនជួយជីកាត់ចឹងតិចតិចលោះពេញញ៉ាំមកបន្លែឆ្ងាញ់ណាស់គ្រឿងជីណាជីគ្រប់មុខអានេះបន្តពីកាត់ហើយនេះបានមកច្រែងបានមកកាត់ធោ
បានមកកថានេះបងប្អូននេះមានជីតពតត្រីជីបន្ទាកូនជីអង្កាមហើយនឹងចុងក្រោយជីម្ងនេះនេះបន្លែញ៉ាំមួយបាញ់ហោះ sorry នេះជីញ៉ាំមួយបាញ់ហោះឬក៏បាញ់ឆែអីបានដូចគ្នានេះអូខេបងប្អូនអរគុណអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំចា៎អូខេកាត់ហើយបងប្អូនបាយបាយអរគុណសូមជម្រាបលាបាយបាយ